affirmative affirmative គឺមានន័យថាគឺជាប្រភេទទម្រង់ស្របឯចំណុចទី2គឺ negative negative គឺជាប្រភេទប្រយោគបដិសេធជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let's Learn French ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថាចំពោះសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងចំពោះវីដេអូនេះដែរខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាអំពីទម្រង់របស់ clear នៅក្នុងភាសាបារាំងអញ្ចឹងចំពោះភាសាបារាំងគឺទម្រង់នៃ clear យើងចែកចេញជា clear ស្រប clear បដិសេធ clear សំណួរហើយនិង clear បញ្ជាអញ្ចឹងចំពោះវីដេអូនេះដែរខ្ញុំលើកយកទម្រង់នៃ clear ចំនួន2ដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នាអញ្ចឹងដូចនៅខាងលើនេះយើងដាក់ថា la forme des phrases អញ្ចឹងមានន័យថាទម្រង់នៃ clear ហ្នឹងហើយទម្រង់នៃល្បះហ្នឹងហើយអញ្ចឹងខ្ញុំលើកយកពីចំណុចបង្ហាញអ្នកទាំងអស់គ្នាគឺចំណុចទី1 affirmative គឺមានន័យថាគឺជាប្រភេទទម្រង់ស្របឯចំណុចទី2គឺ negative គឺជាប្រភេទប្រយោគបដិសេធអញ្ចឹងឥឡូវនេះយើងមកមើលថាតើទម្រង់ស្របនិងទម្រង់បដិសេធវាមានលក្ខណៈខុសគ្នាបែបណាអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងចំណុចទី1របស់យើងគឺយើងនិយាយអំពីទម្រង់ស្របអញ្ចឹងទម្រង់ស្របខ្ញុំលើកយកប្រភេទទម្រង់ជាលក្ខណៈសាមញ្ញដើម្បីបង្ហាញអ្នកទាំងអស់គ្នាគឺប្រភេទទម្រង់របស់វាគឺយើងសរសេរបាន sujet plus verbe plus objet ហ្នឹងហើយអញ្ចឹង sujet plus verbe plus objet អញ្ចឹងនេះគឺជាប្រភេទទម្រង់ជាទូទៅខ្លីៗហ្នឹងហើយអញ្ចឹងមានន័យថា sujet ជាប្រធាន verb គឺកិរិយាសព្ទអញ្ចឹងកិរិយាសព្ទអ្នកទាំងអស់គ្នាចាំបាច់ត្រូវតែធ្វើការបំបែកអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់និយាយអំពីកាលនៅក្នុងបច្ចុប្បន្នកាលអ្នកទាំងអស់គ្នាយកកិរិយាសព្ទដែលយើងបំបែកជាបច្ចុប្បន្នកាលតែបើកាលផ្សេងទៀតអ្នកទាំងអស់គ្នាត្រូវតែធ្វើការបំបែកទៅតាមកាលនីមួយប៉ុន្តែដោយសារតែវីដេអូរបស់ខ្ញុំគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចំពោះកម្រិតដំបូងអញ្ចឹងហើយគឺខ្ញុំលើកយកទម្រង់ជាទម្រង់ présent គឺជាទម្រង់កាលបច្ចុប្បន្នកាលហ្នឹងហើយឯ objet នេះគឺជាកម្មបត្តិឬមួយក៏យើងអាចនិយាយថាលើ complément ក៏បានដែរហ្នឹងហើយអញ្ចឹងមានន័យថា sujet ប្រធានបូកកិរិយាសព្ទដែលយើងបំបែកហើយនឹងប្រភេទកម្មបត្តិអញ្ចឹងជាឧទាហរណ៍យើងបាន je suis français អញ្ចឹងមានន័យថាខ្ញុំគឺជាជនជាតិបារាំងអញ្ចឹងបើសិនមើលអ្នកទាំងអស់គ្នាក្រឡេកមើលទម្រង់របស់ clear របស់យើងមួយនេះយើងបាន je នេះដើរតួជា sujet suis នេះគឺមកពីកិរិយាសព្ទ verb être ហ្នឹងហើយអញ្ចឹងមានន័យថាយើងត្រូវធ្វើការបំបែកអញ្ចឹងយើងបានទម្រង់របស់វានេះគឺជា verb français នេះគឺជាឧបបត្តិហ្នឹងហើយអញ្ចឹងមានន័យថាយើងយកប្រធានបូក verb បូកជាមួយនឹងឧបបត្តិអញ្ចឹងឧបបត្តិវាអាចដើរតួជានាមជាគុណនាមហ្នឹងហើយហើយគុណនាមគឺមានច្រើនប្រភេទចំពោះនាមក៏មានច្រើនប្រភេទដែរហ្នឹងហើយដូចមាននាមមុខងារដូចមាននាមតាក់ទងមួយទីកន្លែងនិងក៏នាមផ្សេងទៀតអញ្ចឹងអ្នកទាំងអស់គ្នាក៏គួរតែយល់ឲ្យបានច្បាស់តាក់ទងអំពីការប្រើប្រាស់កិរិយាសព្ទនីមួយផងដែរអញ្ចឹងដូចនេះគឺកិរិយាសព្ទ verb être អញ្ចឹងនៅក្នុង YouTube Channel របស់សាលា Let's Learn French ក៏ខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីទម្រង់នៃការប្រើប្រាស់កិរិយាសព្ទ verb être នេះផងដែរឯឃ្លាទី2 il est gentil ហ្នឹងហើយអញ្ចឹងមានន័យថាគាត់នឹងគឺជាល្អគាត់នឹងវា gentil គាត់នឹងជាល្អណាស់អញ្ចឹងយើងមើល je នេះដើរតួជា sujet ហ្នឹងហើយឯនេះគឺដើរតួជា verb មកពី verb être ឯចំណែក gentil នេះគឺដើរតួជា objet ហ្នឹងហើយអញ្ចឹងមានន័យថា sujet បូក verb បូក objet ហ្នឹងហើយឯមួយទៀត je mange du pain ហ្នឹងហើយអញ្ចឹងមានន័យថាខ្ញុំញ៉ាំនំប៉័ងហ្នឹងហើយអញ្ចឹងបើយើងក្រឡេកមើល je ដើរតួជា sujet ឯ mange មកពី verb manger ហ្នឹងហើយអញ្ចឹងអានេះ sujet បូក verb បូកជាមួយនឹង objet អញ្ចឹង objet របស់យើងគឺ du pain ហ្នឹងហើយអញ្ចឹងមានន័យថាយើងកុំខ្វល់ថា objet ហ្នឹងវាវែងក៏ដោយខ្លីក៏ដោយសំខាន់ឲ្យតែបន្ទាប់ពីកិរិយាសព្ទវាដើរតួជា objet ទាំងអស់អញ្ចឹង du នេះ
គឺវាមកអំពី active partitive ហ្នឹងហើយអញ្ចឹងមានន័យថា active បូកជាមួយនឹងនាមហ្នឹងហើយអញ្ចឹងមានន័យថាឲ្យតែបន្ទាប់ពីកិរិយាសព្ទនេះទៅគឺយើងចាត់ចូលទៅក្នុងជាឧបបត្តិទាំងអស់អញ្ចឹងនេះគឺជាទម្រង់ clear លក្ខណៈខ្លីៗដែលខ្ញុំបង្ហាញប្រាប់អ្នកទាំងអស់គ្នាមិនមែនមានន័យថាទម្រង់ភាសាបារាំងយើងទៅសេពតែបែបហ្នឹងទេហ្នឹងហើយអញ្ចឹងពេលខ្លះយើងមាន complément objet direct indirect ឬមួយក៏ប្រភេទសព្វនាមជាច្រើនទៀតដែលយើងជំនួសឲ្យនាមដែលយើងអាចបង្កើត clear មួយដែលវែងបានមិនមែនមានន័យថាទម្រង់បែបនេះគឺមានតែ clear ខ្លីៗប្រភេទហ្នឹងទេគឺយើងអាចបង្កើតជា clear វែងក៏បានដែរហ្នឹងហើយប៉ុន្តែដើម្បីប្រភាពងាយស្រួលអ្នកទាំងអស់គ្នាខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចំនួន clear ដែលខ្លីៗតែប៉ុណ្ណេះទេហ្នឹងហើយអញ្ចឹងឥឡូវនេះយើងមកមើលចំណុចទី2របស់យើងចំណុចទី2គឺយើងនិយាយអំពី negative គឺមានន័យថាទម្រង់ clear ជាប្រភេទបដិសេធអញ្ចឹងចំពោះទម្រង់បដិសេធវាមានលក្ខណៈខុសគ្នាពីទម្រង់ស្របទម្រង់ស្របគឺយើងបង្កើត clear ជាលក្ខណៈទូទៅអត់មានចាំបាក់ថែមថយទេប៉ុន្តែចំពោះទម្រង់បដិសេធយើងត្រូវបន្ថែម ne pas ne rien ne jamais ne personne ne aucun ឬមួយក៏ ni ហ្នឹងហើយអញ្ចឹងមានន័យថាប្រភេទពាក្យទាំងអស់នេះគឺជាប្រភេទ clear សម្រាប់ជំនួយក្នុងការបង្កើតជាទម្រង់បដិសេធហ្នឹងហើយប៉ុន្តែលក្ខណៈប្រើប្រាស់របស់វាគឺវាមានលក្ខណៈខុសៗគ្នាអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំចង់បញ្ជាក់ដល់ទាំងអស់គ្នាអំពីលក្ខណៈបង្កើត clear ជាបដិសេធលក្ខណៈទូទៅអញ្ចឹងខ្ញុំបង្ហាញតែចំពោះ ne pas នេះមួយទេអញ្ចឹងចំពោះទម្រង់ផ្សេងទៀតខ្ញុំនឹងមានបង្ហាញដល់អ្នកគ្នានៅក្នុងវីដេអូក្រោយៗទៀតហ្នឹងហើយអញ្ចឹងវីដេអូរបស់យើងទម្រង់ negative ដោយយើងប្រើប្រាស់ ne pas អញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍តាក់ទងអំពីការប្រើប្រាស់ ne pas ហ្នឹងហើយ ne pas អញ្ចឹងចំពោះ ne pas នេះដែរបើសិនតែយើងនិយាយឲ្យខ្មែរជាចំថាមិនហ្នឹងហើយវាជារបៀបបដិសេធឧទាហរណ៍ថាខ្ញុំទៅផ្សារខ្ញុំមិនទៅផ្សារហ្នឹងហើយអញ្ចឹងវាគ្រាន់តែបដូរន័យរបស់ clear ហ្នឹងឲ្យទៅជាទម្រង់បដិសេធហ្នឹងហើយអញ្ចឹងយើងមើលឧទាហរណ៍របស់យើង clear ទី1របស់យើងគឺជា clear ស្របហ្នឹងហើយគឺជា clear affirmative អញ្ចឹងយើងថា je suis cambodgien je suis cambodgien អញ្ចឹងមានន័យថាខ្ញុំគឺជាជនជាតិកម្ពុជាអញ្ចឹងបើសិនជាយើងចង់បំលែង clear មួយហ្នឹងឲ្យទៅជាទម្រង់បដិសេធអញ្ចឹងគឺយើងត្រូវយក ne pas នេះយកមកជួយដើម្បីបង្កើត clear ហ្នឹងឲ្យទៅជា clear បដិសេធអញ្ចឹងយើងបាន je ne suis pas cambodgien je ne suis pas cambodgien អញ្ចឹងមានន័យថា ne pas នេះយើងយកមកដាក់សងខាងកិរិយាសព្ទអញ្ចឹងយើងបាន sujet ne verb pas ហើយ objet អញ្ចឹងគឺយើងយក ne pas នេះយកមកដាក់នៅសងខាងកិរិយាសព្ទដែលយើងបំបែករួចហើយអញ្ចឹងមានន័យថា je ne suis pas cambodgien ខ្ញុំមិនមែនជាជនជាតិកម្ពុជាទេឯយើងមកមើល clear ទី2របស់យើង clear ទី2របស់យើងគឺជា clear ទម្រង់ស្របអញ្ចឹងយើងថា elle est gentille អញ្ចឹងមានន័យថានាងគឺចិត្តល្អហ្នឹងហើយអញ្ចឹង clear បដិសេធរបស់យើងបាន elle n'est pas gentille ហ្នឹងហើយអញ្ចឹងគឺយើងយក ne pas នេះយកមកដាក់នៅសងខាងកិរិយាសព្ទអ្នកទាំងអស់គ្នាឃើញត្រង់នេះមូលហេតុនេះដែលយើងដាក់ n apostrophe ដោយសារតែវាមកពី ne នេះកាលណាស្រៈបូកជាមួយនឹងស្រៈគឺយើងត្រូវលុបស្រៈទី1នេះចោលអញ្ចឹងហើយបានយើងបាន n apostrophe ហ្នឹងហើយអញ្ចឹង ne pas នៅសងខាងកិរិយាសព្ទឬមួយគឺយើងអាចនិយាយបានថាទម្រង់បដិសេធគឺកិរិយាសព្ទនៅចន្លោះ ne pas ហ្នឹងហើយអញ្ចឹង elle n'est pas gentille ហ្នឹងហើយអញ្ចឹងអាហ្នឹងគឺជាប្រភេទ clear បដិសេធនៅក្នុងភាសាបារាំងអញ្ចឹងបន្ទាប់ពីយើងបានស្គាល់អំពីឧទាហរណ៍ចំនួន2ហើយឥឡូវនេះយើងមកទាញជាទម្រង់របស់ប្រយោគបដិសេធនៅក្នុងភាសាបារាំងអញ្ចឹងទម្រង់របស់វាគឺយើងបាន sujet plus ne plus verbe plus pas plus objet sujet plus ne plus verbe plus pas plus objet អញ្ចឹងយើងបានប្រធានបូកជាមួយនឹង ne បូកជាមួយនឹង verb អញ្ចឹងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀត verb នៅក្នុងន័យនេះគឺជា verb ដែលយើងចាំបាច់ត្រូវធ្វើការបំបែកហ្នឹងហើយគឺជា verb conjugué យើងមិនអាចយក verb infinitive យកមកដាក់បានទេហ្នឹងហើយអញ្ចឹង ne បូកជាមួយនឹង verb ដែលយើងបំបែកហើយបូកជាមួយនឹង pas បូកជាមួយនឹង objet អានេះគឺជាទម្រង់ទូទៅនៅក្នុង clear បដិសេធរបស់ភាសាបារាំងហ្នឹងហើយអញ្ចឹងយើងបានឧទាហរណ៍ vous n'aimez pas la cuisine française
vous n'aimez pas la cuisine française អញ្ចឹង clear នេះយើងមានន័យថាអ្នកឯងមិនចូលចិត្តម្ហូបបារាំងទេ vous n'aimez pas la cuisine française អញ្ចឹងមានន័យថាអ្នកឯងអត់ចូលចិត្តម្ហូបបារាំងទេអញ្ចឹងយើងមើលទម្រង់របស់ clear នេះយើងបាន vous នេះគឺជា sujet ដល់ពេល aimer នេះគឺជាកិរិយាសព្ទដែលមកពីវគ្គ aimer ហ្នឹងហើយហើយនេះ an apostrophe នេះគឺមកពី ne អញ្ចឹង ne ស្រៈកាលណាភ្ជាប់ជាមួយនឹងស្រៈយើងត្រូវលុបស្រៈទី1ចោលដែលយើងដាក់ an apostrophe ហ្នឹងហើយអញ្ចឹងយើងបាន sujet ne verb ប៉ាអញ្ចឹងអានេះគឺជាឧបបទហ្នឹងហើយអញ្ចឹងទម្រង់របស់វាគឺយើងបាន vous ដើរតួជា sujet ne ដើរតួ ne ដដែល aimer គឺជាកិរិយាសព្ទ et pas គឺយើងយកទម្រង់របស់វា ne pas ដដែលបន្ទាប់មក la cuisine française គឺជាឧបបទហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេទម្រង់របស់វាគឺមានលក្ខណៈងាយស្រួលឲ្យតែយើងចេះពីទម្រង់របស់វាគឺនឹងផ្ដល់ភាពងាយស្រួលអ្នកទាំងអស់គ្នាក្នុងការបង្កើត clear ហ្នឹងទៅជាទម្រង់បដិសេធអញ្ចឹងចំណុចនេះដែរយើងថា attention គឺជាចំណុចពិសេសដែលអ្នកទាំងអស់គ្នាត្រូវតែធ្វើការចំណាំហ្នឹងហើយអញ្ចឹងខ្ញុំដាក់ត្រង់នេះខ្ញុំដាក់ថា affirmative អញ្ចឹងមានន័យថាការណា clear បដិសេធដោយយើងមានប្រើប្រាស់ du de la de l'apostrophe de ang une អញ្ចឹងឲ្យតែ clear ទាំង line ណាដែលជា clear ស្របមានប្រើប្រាស់ du de la de l'apostrophe de ang une អញ្ចឹងទម្រង់ negative ទម្រង់បដិសេធរបស់វាគឺវាបំលែងទៅជា de ហ្នឹងហើយអញ្ចឹងយើងអត់ប្រើប្រាស់ du de la de l'apostrophe នៅក្នុង clear បដិសេធទេគឺយើងបំលែងវាទៅជា de ទាំងអស់អញ្ចឹងឥឡូវនេះយើងមកមើលឧទាហរណ៍ទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាត្រូវធ្វើការប្រុងប្រយ័ត្នហ្នឹងហើយអញ្ចឹងឥឡូវយើងមើល clear ទី1របស់យើងនេះគឺជា clear ទម្រង់ស្របទម្រង់ស្របយើងថា je mange du pain je mange du pain អញ្ចឹងមានន័យថាខ្ញុំញ៉ាំនំប៉័ងអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខទៅមើល clear ស្របរបស់យើងនេះតើ clear ស្របរបស់យើងនេះគឺមានអីមាន du ហ្នឹងហើយអញ្ចឹងកាលណាមាន du នៅក្នុង clear ស្រប clear បដិសេធយើងត្រូវបំលែងវាទៅជា de អញ្ចឹងយើងបាននេះ je ne mange pas de pain je ne mange pas de pain អញ្ចឹងចំពោះទម្រង់ស្របវាមានលក្ខណៈងាយស្រួលទេ sujet បូក verb ហើយនឹង objet ឯទម្រង់បដិសេធរបស់យើងមើល sujet ne បូក verb ប៉ាហើយ objet ប៉ុន្តែយើងត្រូវចំណាំកាលណា clear ស្របមាន du clear បដិសេធយើងទៅជា de អ្នកទាំងអស់គ្នាឃើញទេអញ្ចឹងយើងអត់ទៅសេថា je ne mange pas du pain គឺទម្រង់ហ្នឹងគឺខុសដាច់ខាតគឺយើងត្រូវតែសរសេរ je ne mange pas de pain clear ទី2របស់យើងគឺយើងថា j'ai un frère មានន័យថាខ្ញុំមានបងប្អូនប្រុសចំនួន1នាក់ហ្នឹងហើយ j'ai un frère អញ្ចឹងអ្នកទាំងអស់គ្នាឃើញ clear មួយនេះគឺជា clear ស្របអញ្ចឹង clear ស្របយើងអត់មានការផ្លាស់ប្ដូរអីទេប៉ុន្តែចំពោះកាលណាយើងបំលែង clear ហ្នឹងទៅជា clear បដិសេធវិញអ្នកទាំងអស់គ្នាត្រូវតែមើលថានៅក្នុង clear មួយនេះយើងមាន ang ឬក៏អត់យើងមាន in មាន du មាន de la de l'apostrophe ឬមួយក៏ de ដែរឬទេអញ្ចឹង clear របស់យើងគឺយើងមាន ang អញ្ចឹងកាលណាមាន ang បើទម្រង់បដិសេធរបស់វាគឺវាដាច់ខាតត្រូវតែបដូរទៅជា de ហ្នឹងហើយអញ្ចឹងបានជាយើងឧទាហរណ៍យើងបាន je n'ai pas de frère je n'ai pas de frère អញ្ចឹងមានន័យថាខ្ញុំអត់មានបងប្អូនប្រុសទេហ្នឹងហើយអញ្ចឹង ang នេះវាបំលែងទៅជា de អញ្ចឹងឥឡូវនេះយើងមកមើលឧទាហរណ៍ចំនួន2ទៀតឲ្យរឹតតែច្បាស់អញ្ចឹងអ្នកទាំងអស់គ្នាឃើញ clear ទី1 clear ទី1យើងថា j'aime la cuisine chinoise j'aime la cuisine chinoise អញ្ចឹង clear មួយនេះគឺជា clear ស្របពីព្រោះយើងមើល clear នេះគឺអត់មាន ne pas ទេអញ្ចឹងយើងដឹងថាឲ្យតែអត់មាន ne pas គឺជាប្រភេទទម្រង់នៃ clear ស្របអញ្ចឹងឥឡូវយើងមកមើល clear បដិសេធវិញបើយើងបំលែង clear នេះទៅជា clear បដិសេធគឺយើងចាំបាច់ត្រូវយក ne pas យកមកជំនួយអញ្ចឹងយើងបាន je n'aime pas la cuisine chinoise je n'aime pas la cuisine chinoise អញ្ចឹងមានន័យថាខ្ញុំអត់ចូលចិត្តម្ហូបចិនទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាក្រឡេកឃើញមើលថា clear 2នេះវាមានការប្រែប្រួលអីអត់ clear ទី1របស់យើងអ្នកទាំងអស់គ្នាឃើញមាន ang in du de la de l'apostrophe de ដែរឬទេអត់មានទេគឺយើងមានតែ la អញ្ចឹងប្រសិនបើ clear នេះគឺ la អញ្ចឹង clear បដិសេធគឺវាត្រូវរក្សាខ្លួនវានៅ la ដដែលយើងអត់បំលែងវាទៅជា de ទេអញ្ចឹងកាលណា clear ដែលយើងបំលែងទៅជា de លុះត្រាតែ clear មួយហ្នឹងមាន ang in
đùi đờ lá đờ alpostro hay nắng để chẳng dương mà mơ clear tp clear tp được bao nhiêu je mange de la viande je mange de la viande chẳng để tụi ngọc ni khơi clear môi nè cứ vì miền ấy đờ là năng hành chẳng cả na dương miền đờ lá tụm rong phạt để sát dương ọt tới đờ là thế cứ dương bồng lai viết từ chia đờ chẳng dương mơ thì phạt để sát je ne mange pas de viande je ne mange pas de viande chẳng dương mơ đờ là ní việc bồng lai từ chia đờ chẳng trong po video tiệt tông ông pi tụm rong srop hay nên tụm rong phạt để sát để không phải sao bà rắn để trong ban bằng hai này tụi ngọc ni trong video ní cứ từ ban mình chọc hài nhóm nâng phơi video bọn to bọn tập tiết tệ tôn ông pi ca pra tụm rong phạt để sát để không clear phía sau bà rắn vì pro đối sao tại nơi trong video ní cứ dương pra tại nơi pa tệ chẳng vì miền tụm rong xanh tiết nhóm nâng chính chia video bọn to bọn tập làm bay bằng hai chung để tụi ngọc ni chẳng ở con chụp ca chụp này pe lia trong cá tam tu sana video bạc nhóm merci beaucoup over